Stop. Hah. Stop. Nè, stop tê, nè, stop tê. Nè, stop tê, xa mừng. Nè, ăn stop tê. Xa mừng.
្រូចឆ្មាស្លឹកក្រូចឆ្មាក្រូចសើហើយនិយាយពីជៀនតយងចេកនេះគឺមុនដំបូងយើងពុះវាឲ្យយកផ្កាខាងក្នុងចេញឲ្យអស់ទៅហើយយើងក្រូចឆ្មាយើងចិតមួយទៅដើម្បីដាក់កុំឲ្យវាខ្មៅហើយដាក់អំបិលបន្តិចទៅហើយយើងតាមទុកប្រហែលជា2នាទីទៅយើងចិតជាចំណិតទៅហើយគ្រឿងផ្សំហ្នឹងគឺមានដូចជាស្ករបន្តិចទៅទឹកស្អីបន្តិចទៅហើយមាននៅម្ទេសក្រហមយើងហ្នឹងយើងវាយវាឲ្យល្អិតទៅដើម្បីដាក់ជាមួយហើយក្រូចសបកក្រូចសើចស្លឹកក្រូចសើចបន្តិចទៅដើម្បីយើងកូរលាយចូលគ្នាទៅហើយម្សៅសាលីហ្នឹង3លព្រាហើយយើងវាយទៅចូលគ្នាទៅហើយជៀនទៅអត់មានស្រាមទេតែប៉ុណ្ណឹងហើយជាអ្នកស្រួយទៅយកចេកទៅយកចេកជៀនកុំភ្លេចហើយធ្វើយ៉ាងម៉េចកុំឲ្យមានប្រៃនៃយើងភ្លក់មើលឲ្យល្មមកុំឲ្យប្រៃ